ម៉ាក់របស់ខ្ញុំបានស្លាប់តាំងពីខ្ញុំនៅតូចគាត់ជាមនុស្សប្រភេទណាទៅហ៎លីតងយូម៉ាក់មិនមែនធម្មតាទេហ៎ ឯងលួចមើលកំណត់ហេតុម៉ាក់ឯង ភាសាចិន32គណិត46ប៉មស្អុយ2គឺស្អុយទាំងអស់ ឆៃស៊ីខ្ញុំគិតថាខ្ញុំមានស្នេហាណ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 ាសើច្បង កុំចូលមក ណាណា ដងយូខ្ញុំមិនសាកសមទេ ណាណា ហេដូចក្មេង យើងចិត្តខ្លាយជាប៉ាម៉ាក់គេហើយ ឯងប្រហែលជាគិតថាឯងគ្មានម៉ាក់តាំងតែពីកើតតែឯងបានជួបគាត់ អូនដឹងថាអូនមានពេលតែ2ឆ្នាំទេទើបជាបានក៏ដោយយើងគ្មានឱកាសក្រោយទៀតទេ តែបងត្រូវការអូនដងយូបងត្រូវការអូន លោកនេះសាក់សមឲ្យគេមើលឃើញម៉ាក់ពិតជាចង់នៅជាមួយកូនឲ្យបានយូរតែម៉ាក់គិតថាម៉ាក់គ្មានពេលច្រើនទេ មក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  ហឹមចាំមើលណា លីតងយូរីករាយដែលបានជួប